សួស្តីអ្នកនរគ្នាធ្វើត្រឡប់មកវិញជាមួយខ្ញុំបានសាជាថ្មីនៅក្នុង Channel PinwEll បាទនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកគ្នាអំពីការរកលុយជាមួយកម្មវិធីរបស់កូរ៉េមួយបាទសម្រាប់កម្មវិធីនេះគឺយើងធ្វើការចុចឈ្មោះដំបូងគឺយើងទទួលបាន$3 free ជាមួយនឹងវាហើយមួយទៀតនៅពេលដែលយើងណែនាំមិត្តភ័ក្តិម្នាក់ក៏យើងទទួលបាន$1ហើយសម្រាប់ការលេងជាមួយវាគឺយើងអត់ចំណាយពេលយូរទេក្នុងការលេងជាមួយវាហ្នឹងក្នុងរយៈពេល24ម៉ោងឬក៏ក្នុងរយៈពេល1ថ្ងៃហ្នឹងគឺយើងអាចធ្វើការចូលទៅក្នុង website ហ្នឹងឬក៏កម្មវិធីមួយហ្នឹងដើម្បីនឹង claim ម្ដងក្នុងការ claim ម្ដងហ្នឹងគឺយើងទទួលបាន50PLI គឺវាចិត្តស្មើនឹង$1ដែរអូខេខ្ញុំសូមបង្ហាញអ្នកគ្នាអំពីការលេងជាមួយកម្មវិធីមួយនេះហើយនឹងការចុះឈ្មោះជាមួយកម្មវិធីមួយនេះសិនបាទដើម្បីនឹងចុះឈ្មោះលេងឬក៏អូខេខ្ញុំសូមបង្ហាញចំនួនទឹកលុយដែលមានគ្នាយើងដែលមានអ្នកដែលធ្លាប់ដកជាមួយនឹងកម្មវិធីមួយនេះបាននេះស្រាប់ម្នាក់នេះគឺគាត់ដកបាន$150ជាមួយនឹងកម្មវិធីដែលខ្ញុំចង់បង្ហាញអ្នកគ្នាអំពីការរកលុយជាមួយវាអូខេគឺនៅក្នុងនេះគឺមានអ្នកដកលុយច្រើនមែនទែនហើយក៏នេះអូខេនៅពេលដែលអ្នកគ្នាធ្វើការចុះឈ្មោះហើយគឺអ្នកគ្នាអាចទទួលបាន$3ហើយមួយទៀតគឺអ្នកគ្នានឹងទទួលបានសន្លឹកឆ្នោតមួយក្នុងពេលដែលអ្នកធ្វើការ claim ម្ដងគឺអ្នកគ្នាទទួលបានសន្លឹកឆ្នោតមួយហើយអ្នកគ្នាអាចធ្វើការសន្លឹកឆ្នោតហ្នឹងគឺអ្នកគ្នាអាចឈ្នះជាលុយអូខេខ្ញុំសូមបង្ហាញពីការចុះឈ្មោះសិនខ្ញុំនឹងបង្ហាញគ្នានៅក្នុងកម្មវិធីនឹងផ្ទាល់ដើម្បីឲ្យអ្នកគ្នាយល់កាន់តែច្បាស់ជាមួយនឹងកម្មវិធីមួយនោះអូខេតោះដើម្បីនឹងចុះឈ្មោះបានគឺអ្នកគ្នាធ្វើការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបន្ទាប់មកគឺអ្នកធ្វើការចុចឧទាហរណ៍ថាវីដេអូនេះដែលខ្ញុំបង្ហាញអ្នកគ្នាលើអេក្រង់នេះគឺអ្នកគ្នាកំពុងតែមើលវីដេអូរបស់ខ្ញុំមួយនេះបន្ទាប់មកគឺអ្នកគ្នាធ្វើការចុចចូលកន្លែងនេះចូលកន្លែងសញ្ញាពុយនេះមកដើម្បីនឹងចូលមកបន្ទាប់មកខ្ញុំធ្វើការដាក់ link កម្មវិធីមួយហ្នឹងនៅខាងក្រោម description បែបនេះគឺអ្នកធ្វើការចុចចូលមកបាទនៅពេលដែលអ្នកធ្វើការចុចឈ្មោះនៅពេលដែលអ្នកធ្វើការចុចតាមរយៈ link របស់ខ្ញុំហើយវានឹងចេញជាបែបនេះនៅកន្លែងនេះគឺអ្នកអាចធ្វើការបំពេញ Gmail របស់អ្នកគ្នាបន្ទាប់មកគឺអ្នកធ្វើការបំពេញ password អ្នកគ្នាធ្វើការបង្កើត password មកហើយកន្លែងនេះគឺអ្នកធ្វើការបញ្ជាក់ password របស់អ្នកគ្នាអូខេឧទាហរណ៍ថាខ្ញុំបានធ្វើការបំពេញនៅ Gmail របស់ខ្ញុំនៅកន្លែងនេះបន្ទាប់មកខ្ញុំបង្កើត password របស់ខ្ញុំមកដើម្បីឲ្យចាំមកអ្នកគ្នាកន្លែងនេះគឺ password គឺអ្នកធ្វើការត្រូវការបង្កើតឲ្យចាំហើយអ្នកធ្វើការបញ្ជាក់ password បន្ទាប់មកគឺអ្នកធ្វើការចុចចូលកន្លែងនេះមកនេះកន្លែងដែលខ្ញុំបានបង្ហាញអ្នកគ្នាកន្លែងសញ្ញាប្រួយមួយនេះមកបាទដល់ពេលដែលអ្នកធ្វើការចុចចូលកន្លែងសញ្ញាប្រួយនេះហើយគឺអ្នកធ្វើការជ្រើសរើសយកនៅកន្លែងនេះគឺយកប្រទេសខ្មែរមកដែលមានពាក្យថា Cambodia ដើម្បីយកបំពេញលេខទូរស័ព្ទបាទដល់ពេលអ្នកធ្វើការបំពេញនៅកន្លែងលេខទូរស័ព្ទហើយវានឹងចេញជាប្រព័ន្ធនេះស្រាប់នៅកន្លែងនេះគឺមិត្តភ័ក្តិទាំងអស់គ្នាគឺធ្វើការបំពេញនៅលេខទូរស័ព្ទរបស់អ្នកគ្នាមកឧទាហរណ៍ខ្ញុំបានធ្វើការបំពេញលេខទូរស័ព្ទរបស់ខ្ញុំនៅពេលដែលអ្នកធ្វើការបំពេញលេខទូរស័ព្ទហើយគឺអ្នកធ្វើការចុចចូលកន្លែងនេះមកដែលមានអក្សរ KK ដោយសារតែវាជាភាសាកូរ៉េគឺខ្ញុំអត់ចេះអានទេបាទនៅពេលដែលអ្នកធ្វើការចុចចូលកន្លែងហ្នឹងហើយវានឹងចេញជាបែបនេះក្រុមហ៊ុនកម្មវិធីមួយហ្នឹងគឺវានឹងផ្ញើលេខកូដឲ្យអ្នកគ្នាតាមរយៈលេខទូរស័ព្ទដែលអ្នកគ្នាធ្វើការបញ្ចូលតាមរយៈលេខទូរស័ព្ទអ្នកធ្វើការបញ្ចូលនៅកន្លែងនេះបន្ទាប់មកគឺអ្នកធ្វើការយកលេខដែលក្រុមហ៊ុនបានផ្ញើយកមកបំពេញនៅកន្លែងនេះមកគឺមិត្តភ័ក្តិទាំងអស់គ្នាយកលេខកូដដែលក្រុមហ៊ុនបានផ្ញើហ្នឹងយកមកបំពេញនៅកន្លែងនេះបន្ទាប់មកនៅពេលដែលអ្នកធ្វើការបំពេញលេខកូដហើយគឺអ្នកគ្នាអាចចុចចូលកន្លែងនេះនៅកន្លែងសញ្ញានេះគឺវាមានកន្លែងមួយដើម្បីអ្នកធ្វើការ tick គឺអ្នកធ្វើការ tick នៅកន្លែងនេះមួយមកបន្ទាប់មកវាចេញជាទម្រង់បែបនេះហើយត្រឹមត្រូវគឺអ្នកគ្នាអាចចុចពាក្យថា sign up នៅកន្លែងនេះដើម្បីនឹងចុះឈ្មោះជាមួយវាអូខេដល់ពេលដែលអ្នកធ្វើការចុះឈ្មោះជាមួយវាហើយ sign up ជាមួយវាហើយនៅកន្លែងនេះគឺអ្នកត្រូវការចូលទៅកាន់ Gmail របស់អ្នកគ្នាមកដើម្បីនឹងទទួលបានកូដដើម្បីយកមកបំពេញនៅកន្លែងនេះឧទាហរណ៍ថានេះគឺជាលេខកូដរបស់ខ្ញុំនេះដែលវាបានផ្ញើមកកាន់ Gmail របស់ខ្ញុំនៅកន្លែងនេះហើយលេខកូដមួយនេះគឺខ្ញុំត្រូវការយកលេខកូដមួយនេះមកបំពេញនៅកន្លែងនេះអូខេបាទនៅពេលដែលអ្នកធ្វើការយកលេខកូដដែលក្រុមហ៊ុនវាបានផ្ញើទៅកាន់ Gmail របស់អ្នកគ្នាហើយគឺយើងយកមកបំពេញនៅកន្លែងនេះមកឧទាហរណ៍ថាលេខកូដហ្នឹងគឺវាអត់ alert នៅក្នុងនេះគឺអ្នកគ្នាអាចចូលមកកាន់Gmail មកចូលមកកាន់ Gmail របស់អ្នកគ្នាមកឧទាហរណ៍ថាខ្ញុំចូលមកកាន់ Gmail របស់ខ្ញុំបន្ទាប់មកខ្ញុំសូមធ្វើការជ្រើសរើសយក Gmail ដែលខ្ញុំបានភ្ជាប់ជាមួយវាសិនដាក់ភ្ជាប់ជាមួយវាមួយនេះបន្ទាប់មកគឺអ្នកឃើញនៅកន្លែងនេះកន្លែងមួយនេះអូខេសុំទោសអ្នកនរគ្នាគឺនៅកន្លែងនេះ
nè đặt lại ní đi cho mấtដើម្បីនឹងយកលេខកូដទៅបំពេញនៅកន្លែងបំបញ្ញមិញនេះគឺយកលេខកូដនេះមកដើម្បីទៅបំពេញគឺយើងយកលេខកូដមួយហ្នឹងមកបំពេញនៅកន្លែងនេះមកបាទដល់ពេលដែលខ្ញុំធ្វើការបំពេញលេខកូដហើយគឺអ្នកអាចចុចចូលកន្លែងនេះដែលមានអក្សរ KQ នៅខាងក្រោមមួយនេះមកដល់ពេលដែលធ្វើការចុចចូលហើយបំពេញលេខកូដហើយគឺវានឹងចេញជារងបែបនេះគឺអ្នកអាចចុចចូលកន្លែងនេះដែលមានអក្សរកូរ៉េនៅខាងក្រោមដែលមានពើ Q បាទបន្ទាប់មកនៅកន្លែងនេះគឺអ្នកធ្វើការបំពេញ Gmail របស់អ្នកគ្នាមកបំពេញ Gmail ដែលអ្នកធ្វើការភ្ជាប់ជាមួយកម្មវិធីមួយនេះមកហើយកន្លែងនេះគឺអ្នកធ្វើការបំពេញ password ឬក៏អ្នកចុចចូលកន្លែងត្នេះមួយដើម្បី tick បន្ទាប់មកគឺអ្នកធ្វើការចុចពាក្យថា log in នៅខាងក្រោមនេះដល់ពេលអ្នកធ្វើការបំពេញ Gmail ហើយនិង password អូខេខ្ញុំសូមបង្ហាញនេះឧទាហរណ៍នេះគឺជាគំរូដែលខ្ញុំបានដាក់ Gmail password ហើយអ្នកចុចចូលកន្លែងប្រអប់មួយមកហើយចុចចូលកន្លែងនេះមកពាក្យថា log in បន្ទាប់មកវាចេញជាទំនងបែបនេះគឺអ្នកគ្នានឹងទទួលបាននេះ select ឆ្នោតឬក៏អូខេបន្ទាប់មកគឺអ្នកធ្វើការចុចចូលកន្លែងសញ្ញាខ្វែងនេះក៏បានឬក៏អ្នកអាចចុចចូលកន្លែងនេះក៏បានខ្ញុំសូមបង្ហាញអ្នកគ្នាអំពីកម្មវិធីនេះនៅក្នុងកម្មវិធីនេះតម្ដងបាទសម្រាប់កម្មវិធីមួយនេះទើបចាំតិចដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំ slow ខ្ញុំនឹងបង្ហាញអ្នកគ្នាអូខេខ្ញុំសូមខ្វែងវាសិនបាទនេះនៅពេលដែលយើងចុចឈ្មោះដំបូងគឺយើងទទួលបាន175 PLI គឺវាស្មើនឹង$3ហើយមួយទៀតនៅពេលដែលយើងចុចចូលកន្លែងនេះមកដើម្បីនឹង claim ជាប្រចាំថ្ងៃក្នុងរយៈពេល24ម៉ោងគឺយើងអាចធ្វើការ claim ម្ដងចុចចូលកន្លែងនេះ loto ដែលខ្ញុំបានធ្វើការគូសបង្ហាញអ្នកគ្នាមកចុចចូលកន្លែងហ្នឹងហើយគឺអ្នកគ្នាអាចចុចចូលកន្លែងនេះមកដើម្បីនឹងកាត់នេះ get free lotto ticket បាទគឺយើងចុចចូលកន្លែងនេះមកដើម្បីនឹង claim ហើយនឹងធ្វើការចុច tick នៅកន្លែងនេះមួយ tick កន្លែងប្រអប់នេះមួយបន្ទាប់មកចុចចូលកន្លែងនេះ get free lotto ticket នៅពេលដែលអ្នកគ្នាចុចចូលកន្លែងហ្នឹងហើយគឺអ្នកគ្នាទទួលបាន ticket មួយឬក៏ select ឆ្នោតមួយដើម្បីនឹងឈ្នះរង្វាន់សម្រាប់ select ឆ្នោតហ្នឹងនៅពេលដែលអ្នកធ្វើការត្រូវនៅអូខេដោយសារតែខ្ញុំបាន claim រួចម្ដងហើយគឺវាចេញបែបនេះនេះខ្ញុំសូមបង្ហាញអ្នកគ្នានៅកន្លែងនេះកន្លែងប្រវត្តិនេះបាទនេះបើសិនជាអ្នកគ្នាត្រូវលេខប្រមាណវានឹងចេញនៅខាងក្រោមនេះដោយសារតែខ្ញុំទៅធ្វើការលេងទេខ្ញុំទៅចុចឈ្មោះលេងជាមួយវាដែរហើយខ្ញុំឃើញគេដកលុយបានជាមួយនឹងកម្មវិធីមួយនេះបាទអូខេហើយមួយទៀតនៅកន្លែងនេះកន្លែងឈ្នះនេះគឺអ្នកគ្នាអាចស្រាវជ្រាវមើលបានអូខេបើសិនជាអ្នកគ្នាមានចម្ងល់ឆ្ងល់ជាមួយនឹងកម្មវិធីនេះខ្ញុំនឹងធ្វើការដាក់ link មួយនៅខាងក្រោមគឺ link ក្រោមមួយនេះគឺអ្នកគ្នាអាចឆាតសួរខ្ញុំផ្ទាល់ក៏បានឬក៏សួរមិត្តភ័ក្តិយើងនៅក្នុងក្រុមនឹងក៏បានដែរអូខេហើយមួយទៀតគឺអ្នកខ្ញុំគ្រាន់តែធ្វើការលេងជាមួយកម្មវិធីនេះមកឲ្យទទួលបានកាក់នេះបានកាន់តែច្រើនមកគឺយើងទទួលបានលុយកាន់តែច្រើនសម្រាប់ការណែនាំមិត្តភ័ក្តិម្នាក់គឺយើងទទួលបាន$1គឺអ្នកអាចចុចចូលកន្លែងនេះមកដើម្បីដឹងអំពីការណែនាំមិត្តភ័ក្តិចុចចូលកន្លែងនេះកន្លែងដែលមានរូបសញ្ញាសញ្ញាកងចាក់នេះដើម្បីយកលេខកូដទៅណែនាំមិត្តភ័ក្តិបន្តបាទនៅកន្លែងនេះគឺអ្នកអាចចុចចូលកន្លែងនេះចុចចូលកន្លែង referral នេះមកដើម្បីនឹង copy link ចូលទៅណែនាំមិត្តភ័ក្តិបន្តគឺនេះអាចធ្វើការ share ចូលទៅកាន់ Facebook ឬក៏ share ចូលទៅកាន់បណ្ដាញសង្គមរបស់ខ្មែរយើងផ្សេងៗដើម្បីកាត់ចោះឈ្មោះលេងជាមួយកម្មវិធីមួយនេះគឺយើងទទួលបាន$1ជាមួយកម្មវិធីមួយនេះគឺវាស្មើនឹង62 PLI គឺវាស្មើនឹង$1អូខេហើយវីដេអូមួយនេះគឺវាមានតែប៉ុណ្្នឹងហើយនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញអ្នកគ្នាអំពីការដកលុយជាមួយកម្មវិធីមួយនេះបាទចាំជួបគ្នានៅវីដេអូក្រោយបើសិនមានចង្អល់អាចទាក់ទងខ្ញុំបានតាមរយៈ Telegram នៅខាងក្រោម description អូខេបាយបាយ